ដែលសួស្តីកូនក្មួយទាំងអស់គ្នាថ្ងៃនេះលទ្ធផលបាក់ឌុបបានចេញហើយហើយក៏សូមចូលរួមអបអរសាទរទៅដល់ក្មួយក្មួយដែលបានប្រឡងជាប់សញ្ញាបត្របាក់ឌុបហើយក៏សូមចូលរួមសោកស្ដាយផងដែរទៅដល់ក្មួយក្មួយដែលមិនបានសម្រេចបំណងរបស់ខ្លួនក្នុងការជាប់នៅសញ្ញាបត្របាក់ឌុបក៏ប៉ុន្តែកូនក្មួយត្រូវចាំថាវាគ្រាន់តែជាចំណែកមួយនៃដំណើរការនៃការសិក្សាក៏ដូចជាជីវិតយើងតែប៉ុណ្ណោះខ្ញុំក៏ធ្លាប់ឆ្លងកាត់ជាកូនសិស្សហើយខ្ញុំឆ្លងកាត់នៅអារម្មណ៍បែបនេះមុនក្មួយក្មួយដែរខ្ញុំដឹងច្បាស់ខ្ញុំក៏ជាសិស្សដែលប្រឡងធ្លាក់ដែរកាលពីនៅអនុវិទ្យាល័យដាក់ទី8ធ្លាក់ដែរខ្ញុំរៀននៅវកកោះក៏ប៉ុន្តែវាមិនបានធ្វើឲ្យខ្ញុំបាក់ទឹកចិត្តឡើយគឺខ្ញុំនៅតែព្យាយាមបន្តការប្រឡងនៅឆ្នាំក្រោយទៀតរហូតដល់ខ្ញុំអាចប្រឡងជាប់នៅដាក់ទី9អនុវិទ្យាល័យនៅពេលនោះហើយក៏បន្តរហូតប្រឡងសញ្ញាបត្របាក់ឌុបនៅឆ្នាំ99នៅសាលាប្រយុទ្ធោជាក់ស្ដែងការពីប្រឡងឆ្នាំ99នៅយុគន្ធរហ្នឹងគឺខ្ញុំក៏គ្មានសង្ឃឹមថាខ្ញុំអាចប្រឡងជាប់ដែរដោយសារតែខ្ញុំដឹងខ្លួនឯងថាខ្ញុំជាសិស្សដែលរៀនមិនពូកែទេនៅក្នុងសម័យកាលនោះដោយសារតែខ្ញុំនិយាយរួមទៅគឺរៀនមិនសូវពូកែប៉ុន្តែខ្ញុំបានតាំងចិត្តថាខ្ញុំនឹងជ្រើសរើសយកផ្លូវមួយប្រសិនណាបើខ្ញុំមិនមានផលសំណាងជាប់បាក់ឌុបគឺខ្ញុំអាចជ្រើសរើសផ្លូវមួយនោះជាផលសំណាងគឺខ្ញុំបានជ្រើសរើសការយករៀនភាសាអង់គ្លេសជាគោលអញ្ចឹងចៃដន្យសំណាងល្អនៅពេលនោះខ្ញុំក៏ប្រឡងជាប់បាក់ឌុបឆ្នាំ99ហើយខ្ញុំក៏ចេះភាសាអង់គ្លេសគួរសមដែរជាពេលវេលាមួយដែលខ្ញុំបន្តការប្រាប្រាស់ភាសាអង់គ្លេសនិងក្លាយជាគ្រូភាសាអង់គ្លេសរហូតដល់សពថ្ងៃបងឬបងប្អូនដែលបានប្រឡងធ្លាក់វិញសូមបងប្អូនបងក្មួយកុំបាក់ទឹកចិត្តអីយើងមានឱកាសយើងនឹងមានជម្រើសជម្រើសទីមួយគឺអាចព្យាយាមបន្តក្នុងឆ្នាំក្រោយក៏ប៉ុន្តែបើសិនបើយើងកុំឲ្យខាតឆ្នាំកូនក្មួយអាចរៀនបរិញ្ញាបត្ររងសិនរយៈពេល2ឆ្នាំសិនក៏បានដែរកុំឲ្យខាតពេលយើងរៀន2ឆ្នាំបរិញ្ញាបត្ររងសិនទៅនៅពេលយើងរៀនចប់យើងបន្តយកឆ្នាំទី3និងឆ្នាំទី4យើងអាចបញ្ចប់ថ្នាក់បរិញ្ញាបត្រដោយអ្នកដែលមានសញ្ញាបត្របាក់ឌុបដែរនេះជាជំរឿសមួយដ៏ប្រសើរសម្រាប់បងប្អូនកូនក្មួយប្រសិនបើយើងគិតថាកុំឲ្យខាតឆ្នាំយើងអាចរៀនបញ្ញាបត្ររង2ឆ្នាំសិនទៅចាំយើងតយកបញ្ញាបត្រក៏បានដែរតែបងប្អូនត្រូវចាំថារៀននៅមហាវិទ្យាល័យភាសាបរទេសជាភាសាគឺភាសាអង់គ្លេសនឹងត្រូវបានគេយកមកប្រើប្រាស់ជាគោលហើយក្នុងការស្រាវជ្រាវពួកឯកសារជាច្រើនគឺនៅក្នុងភាសាអង់គ្លេសហើយការស្រាវជ្រាវនៅតាមបណ្ដាញសង្គមផ្សេងៗ Google ក៏ត្រូវការប្រើប្រាស់ភាសាអង់គ្លេសជាគោលដែរដូច្នេះខ្ញុំលើកទឹកចិត្តឲ្យកូនក្មួយចាប់ផ្ដើមប្រឹងប្រែងរៀនភាសាអង់គ្លេសជាគោលដើម្បីយើងមានឱកាសច្រើនទាំងឱកាសនៅរៀននៅមហាវិទ្យាល័យក្នុងស្រុកខ្មែរក៏ជាឱកាសអាហារូបករណ៍នៅក្រៅប្រទេសផងដែរដូច្នេះបងប្អូនអ្នកធ្លាក់សូមកុំអាបាក់ទឹកចិត្តណាសូមព្យាយាមបន្តប្រឹងប្រែងទៀតជាពិសេសគឺព្យាយាមការរៀននៅភាសាបរទេសតាមដែលអាចធ្វើទៅបានដើម្បីជាឱកាសមួយសម្រាប់បងប្អូនមួយក្មួយអញ្ចឹងជាថ្មីម្ដងទៀតសូមជួយរំសោកស្ដាយចំពោះបងប្អូនណាតែកុំបោះបង់ចោលការសិក្សាឲ្យសោះទោះជាលំដាប់កម្រិតពិបាកយ៉ាងណានៅក្នុងជីវភាពប្រចាំថ្ងៃឬក៏គ្រួសារយើងក៏ដោយអរគុណសំណាងល្អនិងសូមលើកទឹកចិត្តដល់បងប្អូនអ្នកដែលបានប្រឡងជាប់ទាំងអស់គ្នាសូមមានជោគជ័យនៅឆ្នាំក្រោយៗបន្តទៀត